អ្នកដែលជឿក្បាលធំជាងគេមែនខ្ញុំទេនៅក្នុងដំណាក់កាលហ្នឹងណាបើពួកខ្ញុំបានទៅក្រៅហើយគឺលោកមននេះបើមិនសិនជាគិតវិជ្ជមានយើងថាយើងបើកចិត្តឲ្យភាគីម្ខាងម្ខាងប្រគួតដោយសុខចិត្តពេញចិត្តរៀងខ្លួនក្នុងការវែកញែកលក្ខខណ្ឌហ្នឹងណាប៉ុន្តែបងប្អូនថាដល់ពេលអញ្ចឹងកម្មវិធីដូចជាបណ្ដោយឲ្យភាគីម្ខាងម្ខាងកោកម្មវិធីពេកថាបែរដូចជាមិនមានគោចម្ពោះអញ្ចឹងអាហ្នឹងមិនវិញបងហើយអាចតែប៉ុតប្រសោតយើងសម្រាប់នៅក្រោយមិនដែរពេជ្រកិឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាតាមការពិតទៅគូរវាងពេជ្រសម្បត្តិហើយនឹងធនវណ្ណាប៉ះគ្នាជាលើកទី2នៅចុងសប្តាហ៍នេះវាធ្វើឲ្យប្រិយមិត្តអ្នកគាំទ្រគុណខ្មែរតាមដានស្ទើរតែដាច់បាយដាច់ទឹកបាត់ម្ដងជា2ដងបាត់រឿងមិនចេះជប់មិនចេះហើយទម្រាំតែអ្វីៗត្រូវបានសម្រាប់ជាផ្លូវការគឺការប្រកួតងងធំធម្មតាប៉ុន្តែប្រកួតជាលក្ខណៈ3ទឹកផលិតករសង្វៀនតូតូកោលោកលីដាបានលើកឡើងអំពីភាពស្មុគស្មាញនៅក្នុងនាមជាអ្នកគ្រប់គ្រងសង្វៀនដែរតាកតងទៅនឹងការវេកញែកលក្ខខណ្ឌរវាងភាគីទាំងសងខាងប៉ុន្តែលោកក៏លើកឡើងអំពីចំណុចវិជ្ជមានមួយចំនួនដែរនៅក្នុងការទទួលយកលក្ខខណ្ឌនៃការប្រកួតបែប3ទឹកងងធម្មតារវាងធនវណ្ណាហើយនិងពេជ្រសម្បត្តិនៅថ្ងៃទី16ខែមិថុនាចុងសប្តាហ៍នេះវាហៅថា surprise ពួកក្រុមការងារទាំងមូលហើយអ្នកដែលជឿក្បាលធំជាងគេមែនខ្ញុំទេនៅក្នុងដំណាក់កាលហ្នឹងណាបើពួកខ្ញុំបានទៅក្រៅហើយគឺលោកមននេះបាទគាត់ជឿក្បាលបាទរកពេលដល់សម្រាប់មានបងនិយាយភាសាម៉ាត់បងប្អូននឹងគួយនឹងកៅអីនឹងរកដំណោះស្រាយបើយើងនិយាយថានៅពេលដល់ភ្លូកាងារកាឡាកូនណាមួយទៅទៅបើកៅជែកបើកាវិភាសាឡើងវិញបាទទៅជែកមួយខាងពាក្យពីរសងខាងបាទព្រមទេឥឡូវវិញចែដាក់ចែឥឡូវដាក់ចែដាក់ចែឥឡូវធ្វើចែបាទដល់អញ្ចឹងទៅពេលខ្លះគាត់អត់ព្រមបាទព្រោះវាពាក់ព័ន្ធនឹងតម្លៃនិងកិត្តិយសទាំងសងខាងបាទរង្វាន់ច្រើនដែរមានលក្ខខណ្ឌក៏រៀងប្រែប្រួលបាទអ្នកទស្សនាខ្លះក៏គាត់អត់សូវសុខចិត្តផងថាលក្ខខណ្ឌមានហើយរង្វាន់ក៏ច្រើនដែរបាទប៉ុន្តែជាថ្ងៃក៏មានការប្រែប្រួលបាទខ្ញុំគិតថាដូចជាចដែរដែរថាបាត់ទឹកបានរង្វាន់4លានទូលាមកតែ2លានរបស់យើងទៅ2 10លានអញ្ចឹងថារង្វាន់ច្រើនដែរហើយនេះយើងមិនវាយឲ្យចប់5ទឹកចុះបងប្អូនគិតវិជ្ជមានវិញទៅថាចុះបកគូនឹងបុកតាំងពីទឹកមួយបាទគ្មានវិនាទីសម្រាប់នៅក្នុង3ទឹកហ្នឹងតើវាល្អមើលយ៉ាងណាវិញបាទយើងគិតចេះទៅវិញទៅវាអាចនឹងដាច់ស្រាយពី5ទឹកអាចនឹងគាត់វាយលែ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 អស់គ្នាអញ្ចឹងទៅបាទគាត់វាយទឹក3ទឹក4ទឹក5អញ្ចឹងទៅយល់ទៅណាបាទហ្នឹងវាក៏វាមិនខុសគ្នាប៉ុន្មានទេបាទតែមកយើងនិយាយថាកាឡាកោ3ទឹកគឺចូលទៅប្រៅបាទបើចូលទៅប្រៅអានឹងគឺថាល្អមើលគឺថាมันមានបញ្ហាចោតនៅពេលដែលទឹកទៅកើតឡើងលើសង្វៀនតាមបើសិនតាមមិនកើតឡើងឧទាហរណ៍មិនកើតឡើងទេក្នុងខាងអ្នករៀបចំកម្មវិធីក៏អាចទូដែរបងបើសិនជាគិតវិជ្ជមានយើងថាយើងបើកចិត្តឲ្យភាគីម្ខាងម្ខាងប្រគួតដោយសុខចិត្តពេញចិត្តរៀងខ្លួនក្នុងការវែកញែកលក្ខខណ្ឌហ្នឹងណាប៉ុន្តែបងប្អូនថាដល់ពេលអញ្ចឹងកម្មវិធីដូចជាបណ្ដោយឲ្យភាគីម្ខាងម្ខាងកោកម្មវិធីពេកថាបែរដូចជាมันមានគោចម្ពោះអញ្ចឹងអានឹងមិនវិញបងអីអាចទៅបាត់ប្រសោតយើងសម្រាប់នៅក្រោយមិនដែរជាបាត់ប្រសោតវាបើយើងនិយាយថាបាត់ប្រសោតវាច្រើនលើច្រើនសាហើយដូចខ្ញុំនិយាយតែដែរថាមិនតែយើងទេជួបហ្នឹងគេផ្សេងក៏ជួបដែរបាទគេជួបដូចគ្នាបាទជួបបើយើងនិយាយថាប្រមាណខែមួយបងប្អូនពីតាគូនោះបីគ្នាតែចំចាប់ហើយហេតុអី cancel បាទនៅក្នុងសៃរឿងនោះមានរឿងអីកើតឡើងពេលខ្លះគេអត់បញ្ចេញប៉ុន្តែយើងបញ្ចេញបាទអាចទាំងកន្លែងចំណុចកន្លែងចំណុចហ្នឹងថាហេតុអីចាប់បញ្ចេញគេមិនបញ្ចេញបាទពួកយើងចង់ឲ្យគូនោះបើកើតឡើងបាទព្រោះត្រូវដាច់ខាតត្រូវកើតឡើងនៅលើសង្វៀនហ្នឹងព្រោះឲ្យការប្រកួតហ្នឹងកើតឡើងព្រោះដូចខ្ញុំនិយាយថាជាគូមួយធំដែរជា main event មួយដែរសម្រាប់ពីសម្បត្តិអញ្ចឹង
ពេជ្រសម្បត្តិធនវណ្ណាជាមាន event អញ្ចឹងត្រូវតែមានវត្តមានទៅក្នុងការប្រកួតលើសង្វៀនហ្នឹងហើយចាងខែដែរយល់ថាហេតុអីពួកគាត់មិនគោរពតាមពាក្យសម្ដីអានោះដូចយើងនិយាយថាជាការចង់បានរបស់គ្រូគ្រូឲ្យដឹងចង់ឲ្យល្អមើលជាងហ្នឹងបាទមើលទៅឲ្យដាក់កង់ចេញមរៀមរបស់ឆៅឲ្យបដាច់ស្រេចអីចឹងឆាប់ដាច់ស្រេចអញ្ចឹងទៅរបស់ឆៅយើងដឹងហើយគេតែម្ដាយម្ដាយវាធូនអញ្ចឹងណាគាត់មិនចង់គាត់បារម្ភផ្លេចបារម្ភកើតយើងគិតថារឿងនេះវានឹងមិនមានពាក់ព័ន្ធនឹងបញ្ហាអីផ្សេងទេត្រង់ចំណុចនេះយើងគិតថានៅតែចេញដែរថានឹងល្អមើលគឺល្អមើលតាមការសង្កត់ពន្យល់បាទចំនួនសងសឹករវាងធនវណ្ណានិងពេជ្រសម្បត្តិនឹងធ្វើឡើងនៅក្នុងមហាព្រឹត្តិការណ៍ The Battle of King ដែលប្រជុំដោយគូពិសេសពិសេសជាច្រើនគូរបស់សង្វៀនគ្រុឌដែលក្រុងនឹងរៀបចំឡើងនៅក្រុងស្រីសុផុនខេត្តបន្ទាយមានជ័យនាថ្ងៃទី15និងទី16ខែមិថុនាឆ្នាំ2024ចុងសប្តាហ៍នេះ